ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននៅតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តនេះមានចំណងជើងថាស្នេហាស្មោះកូនកំឡោះ48ឆ្នាំរៀបការជាមួយនារី72ឆ្នាំឯប្រវត្តិស្នេហាអានហើយចង់ខ្មាស់ចាសចាសមុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណនឹងឡាញ់និងแชร์ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតផងដែរចាសចាសស្នេហាផ្សារភ្ជាប់ជាគូជីវិតជាការស្រឡាញ់ជាប់ចិត្តជាប់បេះដូងរវាងមនុស្ស2នាក់ក្តីស្នេហាជាប់ចិត្តចាសជាប់បេះដូងនេះគេឧស្សាហ៍ឃើញកើតមានចំពោះមនុស្សវ័យកណ្ដាលតែពេលខ្លះក្តីស្នេហានេះក៏មិនបានប្រកាន់វ័យនោះដែរជាក់ស្ដែងគូស្នេហ៍មួយគូដែលខាងប្រុសមានវ័យប្រមាណ48ឆ្នាំទៅហើយបានប្រចាប្រតិពតជាប់ចិត្តជាមួយនារីវ័យ72ឆ្នាំរហូតព្រមព្រៀងដឹកដៃគ្នាចូលរួមការនាំឲ្យមានការភ្ញាក់ផ្អើលអស់មនុស្សម្នាក្នុងភូមិឋានចាចានិស័យស្នេហ៍វ័យចំណាស់នាំឲ្យមានការភ្ញាក់ផ្អើលនេះនៅក្នុងខេត្តស្វាយរៀងហើយវិធីការដើម្បីបញ្ជាក់ពីសក្ខីភាពនៃក្តីស្នេហ៍បានធ្វើឡើងនៅព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2019នេះនៅផ្ទះខាងនារីក្នុងភូមិទួលអង្គចាទួលអង្គឃុំសំបូរស្រុកស្វាយទៀបខេត្តស្វាយរៀងចាគូស្នេហ៍វ័យចំណាស់នេះខាងកូនកំឡោះមានឈ្មោះអង្គវឌ្ឍនាអាយុ48ឆ្នាំមានទីលំនៅភូមិប្រាសាក់ឃុំចាប្រាសាក់ស្រុកស្វាយជ្រុំខេត្តស្វាយរៀងរីឯកូនក្រមុំឈ្មោះកើតឡាចចាកើតឡាចអាយុ72ឆ្នាំរស់នៅភូមិទួលបងចាអង្គឃុំសំបូរស្រុកស្វាយទៀបខេត្តស្វាយរៀងក្នុងកិច្ចសម្ភារជាមួយភ្នាក់ងារព័ត៌មានចាប្រចាំខេត្តស្វាយរៀងកូនកំឡោះបានប្រាប់ឲ្យដឹងថាបានជារូបគាត់ស្រឡាញ់កូនក្រមុំវ័យចាស់ជាងខ្លួនដោយសារកើតចាដោយសារឃើញកូនក្រមុំរូបនេះជាស្ត្រីមេម៉ាយកូនពីរនាក់តាំងពីបុណ្យភ្ជុំបានមកម្លេះពលជាងមួយខែមកហើយរហូតមកដល់ពេលនេះក៏សម្រេចចិត្តចាសម្រេចចិត្តចូលរោងការតែម្ដងដោយមិនគិតថាកូនក្រមុំមានឬក្រអ្វីឡើយលោកបន្តថាបើមើលពីជីវភាពខាងស្រីក៏មិនមានទ្រព្យសម្បត្តិអ្វីនោះដែរគឺស្រឡាញ់ចិត្តនិងចិត្តតែម្ដងចាចារៀបរាប់ច្បាស់ច្បាស់ដោយអះអាងពីក្តីស្នេហាដ៏ស្មោះត្រង់និងសក្កិភាពរបស់ខ្លួននោះកូនកំឡោះអង្គវឌ្ឍនាបានឲ្យដឹងទៀតថាដើមហេតុធ្វើចាដើមហេតុពួកគាត់ស្គាល់គ្នាដោយសារតែរូបគាត់ទៅលេងនៅក្នុងភូមិកូនក្រមុំផ្ទះមិត្តភក្តិហើយពេលលោកទៅសួរសុខទុក្ខសាច់ញាតិឆ្លងទន្លេនៅមន្ទីរពេទ្យក៏បានឃើញគ្នានិងចាប់ចិត្តស្រឡាញ់គ្នារហូតដល់សារភាពសុំស្នេហ៍តែម្ដងក្រោយសារភាពកូនក្រមុំមិនប្រកែកក៏ទន់ចិត្តនិងព្រមព្រៀងគ្នាមានចាស់ទុំទាំងសង្ខាងចូលស្ដីដណ្ដឹងនិងរើសយកថ្ងៃល្អចូលការតែម្ដងទៅចាចាលោកអង្គវត្ថាចាបានប្រាប់ថាកាលដែលពួកយើងព្រមស្រឡាញ់គ្នានេះក៏មានកូនតូចចាកូនកូនជំទាស់ដែរប៉ុន្តែមិនអាចបំបែកស្នេហានេះបានឡើយព្រោះពួកយើងយល់ចិត្តគ្នាទៅហើយប្រហែលពីជាតិមុនពួកយើងប្រាថ្នាឲ្យជួបគ្នានៅជាតិនេះហើយទើបចាទើបវាសនាតតម្រូវនាំផ្លូវឲ្យពួកយើងបានជាគូគាត់នឹងគ្នាទោះវ័យខុសគ្នាក៏ដោយបើមើលតាមកាយវិការនិងការរៀបរាប់របស់កូនកំឡោះរូបនេះគេអាចយល់បានថាគាត់ពិតជាមានភក្តីភាពចំពោះកូនក្រមុំពិតមែនកូនកំឡោះចាអង្គវត្ថាថែមទាំងសច្ចាសំរួមរស់និងកេងខ្នើយរួមគ្នាជាមួយកូនក្រមុំចាកើតឡើងជារៀងរហូតផងដែរចាចានៅចំពោះមុខកូនក្រមុំដែលមានវ័យ72ឆ្នាំកូនកំឡោះមានវ័យ48ឆ្នាំរូបនេះបានបញ្ជាក់យ៉ាងដូចនេះថាបងនឹងថ្នាក់ថ្នមអូនកាត់ឡាច់ឲ្យស្មើទៅនឹងទំហំសេចក្តីស្រឡាញ់ពេញបេះដូងហើយចង់ប្រាប់ទៅមនុស្សផងទាំងឡាយ
កំសាច់ចំអកនឹងគូស្នេហ៍ពួកយើងអីប្រុសជាគូប្រេងពីអតីតជាតិបងសន្យានឹងមើលថែអូនរហូតដល់ចាស់កោងខ្នងរៀងរៀងខ្លួនខិតខំរកស៊ីធ្វើឲ្យជីវភាពបានធូរធារបន្ថែមមួយកម្រិតទៀតចាចាស់ខ្លឹមសារព័ត៌មាននេះខ្ញុំអញ្ជើញជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា